ក្រុមសាននៃជំនூបរវាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោក Nick Lagunovich ប្រធានក្តាប់រួមសកលទទួលបន្ទុកផ្នែកទីផ្សារកំពុងអភិវឌ្ឍនៃក្រុមហ៊ុន Pfizer នៃព្រឹកថ្ងៃ9កញ្ញាខែភក្ដិឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី23ខែកញ្ញាឆ្នាំ2023ณទីក្រុង New York សហរដ្ឋអាមេរិក សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោក Nick Lagunovic ប្រធានក្តាប់រួមសកលទទួលបន្ទុកផ្នែកទីផ្សារកម្ពុជាអភិវឌ្ឍនៃក្រុមហ៊ុន Pfizer និងសហការីជុលជួបសម្ដេចកាកូសំនិងពិភាក្សាការងារបន្ទាប់ពីកិច្ចស្វាគមន៍លោក Nick Lagunovic បានគោរពជំរាបជូនសម្ដេចធិបតីអំពីវត្ថុបំណងរបស់ក្រុមហ៊ុន Pfizer ដែលចង់ស្វែងរកគន្លានវឌ្ឍិភាពបន្ថែមនៅកម្ពុជាតាមរយៈការជួយគាំទ្រនិងជ្រោមជ្រែងពីសํานាក់រដ្ឋាភិបាលកម្ពុជាក្រុមហ៊ុន Pfizer បានពិនិត្យនិងតាមដានយន្តការបัญចកោនដំណាក់កាលទី1របស់រដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដោយយកចិត្តទុកដាក់និងបានស្វែងយល់ថាក្រុមហ៊ុន Pfizer អាចបំពេញបាននៅការងារមួយចំនួនជាមួយរាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្នុងការរួមចំណាយកែលម្អប្រព័ន្ធសុខភាពសាធារណៈនៅកម្ពុជាជាកិច្ចចាប់ផ្ដើមសម្តេចធិបតីបានស្វាគមន៍និងវិតម្លាយខ្ពស់ចំពោះគណិតផ្ដួចផ្ដើមរបស់ក្រុមហ៊ុន Pfizer ស្ដីពីកិច្ចព្រមព្រៀងដើម្បីសកលលោកមានសុខភាពល្អ ដែលមានគោលបំណងផ្ដោលឲ្យបានពេញលិញនៅឧស្សុតនិងវកសាំងដែលក្រុមហ៊ុនទទួលបានសິດជាសកលដោយផ្អែកលើគោលការណ៍មូលដ្ឋានមិនស្វែងរកប្រាក់ចំណេញទៅឲ្យប្រជាពលរដ្ឋដែររស់នៅក្នុងប្រទេសដែលមានប្រាក់ចំណូលទៀបនៅលើសកលលោកសម្តេចធិបតីក៏បានគូសរំលឹកផងដែរថា អ្វីដែលក្រុមហ៊ុនចង់បំពេញការងារបន្តាននៅកម្ពុជាមានភាពឆ្លៃតបចរន្តទៅនឹងវិធានការគន្លឹះដែលរដ្ឋាភិបាលកម្ពុជាបានដាក់ចេញឲ្យអនុវត្តកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023កន្លងទៅជាពិសេសពាក់ព័ន្ធនឹងការលើកកម្ពស់គុណភាពសេវាសុខាភិបាលដែលផ្ដោតជាសំខាន់លើការពង្រឹងសមត្ថភាពនៃការផ្ដល់សេវាសុខភាពបឋមនៅមូលដ្ឋានសម្តេចធិបតីបានគូបញ្ជាក់បន្តានថា នៅក្នុងទិដៅនៃការពង្រឹងសមត្ថភាពផ្តល់សេវាសុខភាពបឋមការយកចិត្តទុកដាក់ដ៏សំខាន់មួយគឺការផ្គត់ផ្គង់អសត់សម្ភារៈផ្នែកពេទ្យនិងការបំពាក់ឧបករណ៍ពេទ្យ